ដើម្បីសម្រួលដល់ការទូទាត់វិក័យប័ត្រថ្លៃប្រើប្រាស់ទឹករបស់អតិថិជនតាមប្រព័ន្ធអនឡាញរដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញនឹងបន្ថែមរយៈពេលទូទាត់វិក័យប័ត្រថ្លៃប្រើប្រាស់ទឹកស្អាតចំនួន7ថ្ងៃក្រោយផុតកំណត់ដោយមិនធ្វើការផាកពិន័យនោះទេរដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញនឹងបន្ថែមរយៈពេលទូទាត់វិក័យប័ត្រថ្លៃប្រើប្រាស់ទឹកស្អាតចំនួន7ថ្ងៃក្រោយផុតកំណត់លើវិក័យប័ត្រទឹកដើម្បីសម្រួលដល់ការទូទាត់វិក័យប័ត្រថ្លៃប្រើប្រាស់ទឹករបស់អតិថិជនតាមប្រព័ន្ធអនឡាញនេះបើយោងតាមសេចក្តីជូនដំណឹងរបស់រដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញដែលបណ្ដាញព័ត៌មាន Fresh News ទទួលបានរដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញហៅកាត់ថា RotoSopho បានបញ្ជាក់ថាបច្ចុប្បន្នអតិថិជនអាចធ្វើការទូទាត់ថ្លៃប្រើប្រាស់ទឹកស្អាតរបស់រដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញតាមរយៈប្រព័ន្ធទូទាត់របស់គ្រឹះស្ថានហិរញ្ញវត្ថុនិងក្រុមហ៊ុនជាដៃគូរបស់រដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញក្នុងរយៈពេល7ថ្ងៃបន្ទាប់ពីកាលបរិច្ឆេទផុតកំណត់នៅលើវិក័យប័ត្រតាមប្រព័ន្ធអនឡាញចាប់ពីថ្ងៃជូនដំណឹងនេះតទៅកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា